ហើយបងប្អូនថ្ងៃនេះបានសាច់កចំនួន3ខ្សែតម្លើងបាន3ខ្សែបងប្អូននេះប្រភេទឫស្សីបាទផ្សំពីឫស្សីពិសេសពិសេសបាទទី1ឫស្សីចាក់ភ្លុះទី2ឫស្សីកងចាក់គេហៅថាថ្នាំងដុះជុំវិញណាបងប្អូនបាទទី3គឺឫស្សីដុះលើដើមឈើទី4ឫស្សីដុះកណ្ដាលសាច់ទី5ឫស្សីជុំបាទ ហើយទី6ឫស្សីនុកទៀនបាទដែលឫស្សីដោះមកចម្លែកចម្លែកបាទប្រភេទឫស្សីបាទហើយបងប្រុសក៏គាត់កំងចំនួន3ខ្សែបាទទំហំ18លីបាទនេះហើយនឹងខ្សែជាក់ខ្សែជាក់មួយខ្សែដែរ108បាទ108គ្រាប់បាទនេះបងប្អូនចង់បានតាក់ទងតាមលេខទូរស័ព្ទខ្ញុំបាទ ចាំខ្ញុំដាក់លេខទូរស័ព្ទបាទចង់កំងបានចង់ជាវក៏ចែកម្លែកដែរបងប្អូនបាទអរគុណច្រើនពុកម៉ែបងប្អូនបាទទំហំ18លីបាទអានេះក្លឹមបាទបាទឡតធ្វើពីក្លឹមពិសេសវាចុះពីញើពិសេសពិសេសបាទនេះក្លឹមអរគុណច្រើនពុកម៉ែបងប្អូនបាទ